លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍សិកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់រដ្ឋាភិបាលថ្មីរបស់អ៊ីស្រាអែលបានបើកកិច្ចប្រជុំជាលើកទី1លោកបេណេតបានជួបគណៈរដ្ឋមន្ត្រីរបស់លោកនៅថ្ងៃច័ន្ទនេះប្រទេសកាណាដាសន្យាផ្តល់ថ្នាំវ៉ាក់សាំងចំនួន100លានដូសដល់ក្រុមប្រទេសក្រីក្រ ចាប់តាំងពីសង្គ្រាមត្រជាក់បានបញ្ចប់មកទំនាក់ទំនងរុស្ស៊ីបានធ្លាក់ចុះដល់ចំណុចទាបបំផុតលោកអ្នកនាងជាទីគោរពកាលពីយប់ថ្ងៃអាទិត្យកន្លងទៅនេះរដ្ឋាភិបាលថ្មីរបស់អ៊ីស្រាអែលបានបើកកិច្ចប្រជុំជាលើកទី1របស់ខ្លួនបន្ទាប់ពីសហភាពអ៊ីស្រាអែលធ្វើការអនុម័តចងទៀតសម្រាប់បង្ការរដ្ឋាភិបាលចម្រុះដែលបានបញ្ចប់ការដឹកនាំអស់12ឆ្នាំរបស់លោកបេនចាមីនណេតាន់យ៉ាហ៊ូក្នុងនាមជានាយករដ្ឋមន្ត្រ
ន់ហើយប្រែក្លាយជាគូបដិបក្សរបស់លោកណេតាន់យ៉ាហ៊ូបានធ្វើសច្ចាប្រណិធានចូលកាន់តំណែងជានាយករដ្ឋមន្ត្រីក្រោយពីទទួលសម្លេចឆ្នោត59ក្នុងចំណោម60ក្នុងការសន្យាប្រឹងប្រែងបញ្ចប់ការបែកបាក់ជាតិលោក Bennett នឹងធ្វើជាគណៈអធិបតីសម្របសម្រួលរដ្ឋាភិបាលចម្រុះដល់ផុយស្រួយដែលមានគណៈបកចំនួន8ចូលរួមដែលមានមនោគមវិជ្ជាខុសៗគ្នាការបោះឆ្នោតនេះបានបញ្ចប់ភាពជាប់គាំងផ្នែកនយោបាយដែលអ៊ីស្រាអែលបានធ្វើការបោះឆ្នោត4ដងហើយក្នុងរយៈពេល2ឆ្នាំហើយសុទ្ធតែទាត់ច្រកទាំងអស់លោកណាតាលី បេណេត នាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានជួបគណៈរដ្ឋមន្ត្រីរបស់លោកក្នុងឱកាសដែលប្រទេសនេះមានរដ្ឋាភិបាលថ្មីជាលើកទី1ក្នុងពេល12ឆ្នាំនេះលោក បេណេតបានអមដំណើរដោយប្រធានាធិបតីអ៊ីស្រាអែលលោក រ៉ាវិន រីស្លីន និងថតរូបជាក្រុមនៅឯវិមានប្រធានាធិបតីស្ថិតក្រោមកិច្ចព្រមព្រៀងរដ្ឋាភិបាលចម្រុះលោក បេណេតនឹងកាន់តំណែងជានាយករដ្ឋមន្ត្រីសម្រាប់2ឆ្នាំដំបូងនៃអាណត្តិហើយបន្ទាប់មកលោក ជា ឡាពីត រដ្ឋមន្ត្រីការបរទេសដែលជាអ្នកកសាងរដ្ឋាភិបាលចម្រុះនឹងក្លាយជានាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បានប្រកាសកាលពីថ្ងៃអាទិត្យថាប្រទេសរបស់លោកនឹងបរិច្ចាគថ្នាំវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន100លានដុល្លារដល់ក្រុមប្រទេសក្រីក្រខ្លាំងដើម្បីជួយបញ្ចប់រោគរាតត្បាតដល់ប្រឡាយនេះ100 million doses លោកត្រូដុសបាននិយាយថាកាណាដាជាប្រទេសមួយក្នុងចំណោមប្រទេសតែ4ប៉ុណ្ណោះដែលបានបំពេញនូវកាតព្វកិច្ចរបស់ខ្លួនយ៉ាងពេញលេញចំពោះយន្តការ ACT សម្រាប់ផ្ដល់វ៉ាក់សាំងនៅទូទាំងពិភពលោកនាយករដ្ឋមន្ត្រីកាណាដាបានថ្លែងបែបនេះនៅទីបញ្ចប់នៃជំនួបកំពូលនៃក្រុមប្រទេស G7 ដែលបានធ្វើឡើងនៅក្នុងទីក្រុង Cornwall នៃប្រទេសអង់គ្លេសwhich supports global access to vaccines លោក Jen Stoltenberg អគ្គលេខាធិការអង្គការអូតុងបាននិយាយថាទំនាក់ទំនងបកសម្ព័ន្ធយោធារបស់ប្រទេសទាំង30ជាមួយរុស្ស៊ីមានការធ្លាក់ចុះដល់ចំណុចទាបបំផុតចាប់តាំងពីសង្គ្រាមត្រជាក់មកលោកបានបន្ថែមថាទាំងអស់នេះដោយសារតែសកម្មភាពដ៏កខ្វើនរបស់រុស្ស៊ីការកត់សម្គាល់របស់លោកនៅក្នុងទីក្រុងប្រ៊ុសែលនេះបានធ្វើឡើងនៅមុនពេលជំនួបកំពូលលើកទី1របស់អង្គការអូតុងដែលមានការចូលរួមពីលោកប្រធានាធិបតីសហរដ្ឋអាមេរិកโจ Biden ដែលកិច្ចប្រជុំនេះបញ្ហារុស្ស៊ីនិងចិនគឺជារបៀបវិរៈកំពូលលោក Stoltenberg ក៏ចង់បន្ធូរបន្ថយកម្រិតតានតឹងជាមួយចិនដែរប៉ុន្តែលោកថាអង្គការអូតុងគួរតែមានភាពមោះមុតក្នុងដំណោះស្រាយជាមួយក្រុងប៉េកាំងប្រធានាធិបតីនៃប្រទេសតូគីលោករីស៊ីបតៃយីបអឺដូកានបានទៅដល់ទីក្រុងប្រ៊ុសែលកាលពីថ្ងៃអាទិត្យដើម្បីចូលរួមជំនួបកំពូលអង្គការអូតុងដែលនៅទីនោះលោកសង្ឃឹមថានឹងធ្វើឲ្យទំនាក់ទំនងរវាងតូគីនិងប្រទេសលោកខាងលិចមានភាពល្អប្រសើរលោកអឺដូកាននិងស្ត្រីទី1អេមីតអឺដូកានត្រូវបានក្រុមមន្ត្រីនៃតូគីទទួលស្វាគមន៍នៅឯអាកាសយានដ្ឋានទីក្រុងប្រ៊ុសែលនៅក្នុងទីក្រុងប្រ៊ុសែលលោកអឺដូកានបានជួបប្រជុំគ្នាជាមួយនាយករដ្ឋមន្ត្រីនៃប្រទេសហុងការីលោកវីកទ័រអូបាននៅមុនជំនួបកំពូលរបស់អង្គការអូតុងលោកអឺដូកានមានកិច្ចប្រជុំតទល់ជាមួយក្រុមមេដឹកនាំនៃប្រទេសជាច្រើននៅក្នុងជំនួបកំពូលនេះហើយដែលសំខាន់បំផុតនោះគឺជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកโจ Biden
ប្រទេសទូគីនិងសហរដ្ឋអាមេរិកមិនចោះសម្រងគ្នាជុំវិញរឿងទីក្រុងអង្ការ៉ាប្រមូលទិន្នន័យនៃប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដែលនាំឲ្យប្រទេសទូគីត្រូវបានគេដកចេញពីកម្មវិធីយន្តហោះប្រដេញ F-35 របស់អង្ការអូតុងនិងការដាក់ទណ្ឌកម្មលើក្រុមមន្ត្រីយោធាលោកលោកស្រីអ្នកនាងកញ្ញាទិព្វទេសិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកអ្នកនាងកញ្ញាទិព្វតែបានទស្សនារឿងនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកនេះខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា